ឪឡឹកដំណាំឪឡឹកគេអាចដាំបានស្ទើរពេញមួយឆ្នាំប៉ុន្តែសំខាន់បំផុតគឺវាអាស្រ័យទៅតាមតំបន់នីមួយៗនៅតំបន់វាលរៀបមានទន្លេបាសាក់ទន្លេមេគង្គនិងទន្លេសាបគេអាចដាំបានពីខែតុលាវិច្ឆិកាធ្នូនិងខែមករាអាចប្រមូលផលនៅខែធ្នូមករានិងកុម្ភៈប៉ុន្តែនៅតំបន់ខ្ពង់រាបនិងតំបន់ភ្នំគេអាចដាំពីខែឧសភាមិថុនាកក្កដាសីហាកញ្ញានិងខែតុលាសម្ភារៈសម្រាប់ដាំដុះឪឡឹកដើម្បីធ្វើការដាំដុះឪឡឹកឲ្យទទួលបានលទ្ធផលផ្លែផ្កាល្អកសិករត្រូវមានសម្ភារៈមួយចំនួនដូចជាគ្រាប់ពូជមានគុណភាពនិងមានប្រភពច្បាស់លាស់ដីមានជីជាតិជីកំប៉ុស្តលាមកគោស្ងួតផេះអង្កាមជីគីមីផ្លាស្ទិកនិងចំបើងគ្រប់រងឡាការរៀបចំដីយើងត្រូវភ្ជួរហាលដីលើកទី1ដើម្បីត្រឡប់ស្រទាប់ដីពីក្រោមឡើងលើនិងហាលដីពី10ទៅ15ថ្ងៃមុនដាំភ្ជួរនិងរាស់ដីត្រូវធ្វើឡើងឲ្យបានចំនួន2ដងភ្ជួរដីឲ្យបានជម្រៅ2ទឹកទៅ3ទឹកនិងរាស់គៀពង្រៀបដីឲ្យបានរាបស្មើល្អភ្ជួរលើកជារងដោយនង្គ័លគោឬគោជន់លើករងឲ្យមានទទឹង1ម៉ែត្រនិងបណ្ដោយធ្វើទៅតាមលទ្ធភាពតែមិនគួរឲ្យលើកពី25ម៉ែត្រទេការលើករងវែងពេកយើងនឹងពិបាកចូលស្រោចទឹកឬធ្វើស្មៅដាក់ជីបាញ់ថ្នាំនិងប្រមូលផលជាដើមលើករងនៅរដូវវស្សាឲ្យបានកម្ពស់3ទឹកនិង5ទឹកនិងដាំចំណោះពីគុម្ព1ទៅគុម្ព1ទៀតបានប្រវែង1ម៉ែត្រនិងចំណោះពីជួរ1ទៅជួរ1ទៀតមានប្រវែង3ម៉ែត្រច្របល់ជីលាមកសត្វពុកផុយឬជីកំប៉ុស្តលាយជាមួយនឹងជី NPK 20-20-15សម្រាប់ដាក់ទ្រាប់បាត់ទន្ទឹមនឹងនោះដែរកសិករគួរជៀសវាងដាក់ជីលាមកសត្វមិនទាន់ពុកផុយពីព្រោះវាបង្កឲ្យកូនឪឡឹករលួយផលប្រយោជន៍នៃការដាក់ជីទ្រាប់បាត់មានជីលាមកសត្វពុកផុយឬជីកំប៉ុស្តទ្រាប់បាត់ជួយឲ្យដីធូរឬដំណាំងាយដុះលូតលាស់ការដាក់ជី NPK ទ្រាប់បាត់គឺជំរុញកូនដំណាំទើបដាំរួចដុះលូតឬបានច្រើននិងរឹងមាំហើយដើមនិងស្លឹកដុះបានឆាប់រហ័សការស្រោចទឹកលើរងបន្ទាប់ពីបានរៀបចំរួចរាល់ហើយស្រោចទឹកលើរងដាំឲ្យបានជោគដល់ខាងក្នុងរងមុនគ្របផ្លាស្ទិកឬចំបើងផលប្រយោជន៍នៃការស្រោចទឹកមុនគ្របរងជួយធ្វើឲ្យដីត្រជាក់កូនឪឡឹកងាយដុះលូតលាស់កាត់បន្ថយចំនួនកូនឪឡឹកសន្លប់ក្រោយពីការដាំការគ្របរងដាំបន្ទាប់ពីបានដាក់ជីទ្រាប់បាតនិងស្រោចទឹកតាមរងរួចរាល់ហើយកសិករអាចចាប់ផ្ដើមធ្វើការគ្របរងបានការគ្របរងអាចធ្វើទៅបានមានសម្ភារៈពីរប្រភេទអាចជ្រើសរើសយកមកគ្របរងដំណាំឪឡឹកគឺផ្លាស្ទិកនិងចំបើងការគ្របផ្លាស្ទិកលើរងនិងរបៀបប្រើយើងគប្បីដំឡើងផ្លាស្ទិកគ្របដីតាមរងដំណាំឪឡឹកនីមួយៗតាមវិធីដែលបានបង្ហាញនេះទាញផ្លាស្ទិកតាមបណ្ដារងដែលគ្របស្រទាប់ពណ៌សដាក់ពីខាងលើនិងស្រទាប់ពណ៌ខ្មៅដាក់ពីខាងក្រោមខ្ទាស់បន្ទះឫស្សីពីលើផ្លាស្ទិកជាប់នឹងដីនៅគល់និងចុងរងឲ្យបានញឹកទើបជាការល្អទន្ទឹមនឹងនោះក៏ត្រូវខ្ទាស់នៅតាមបណ្ដោយរងឲ្យបានញឹកតាមគែមរងប្រវែង3ទៅ4ទឹកសម្រាប់ខ្ទាស់មួយកន្លែងបន្ទាប់ពីបានរៀបចំគ្របផ្លាស្ទិកលើរងបានរួចរាល់ហើយកសិករគប្បីប្រើប្រាស់ខ្នាតវាស់វែងចន្លោះគុម្ពដោយចុងខ្នាតចាក់ទម្លុះផ្លាស្ទិកឬដាវចំណាំរណ្ដៅដាំកូនឪឡឹកបន្ទាប់មកចាប់ផ្ដើមចោះរណ្ដៅទៅតាមខ្នាតបានដាវទុកនោះប្រើកំប៉ុងក្ដៅឬឧបករណ៍ផ្សេងទៀតសម្រាប់ចោះកំប៉ុងគួរមានមុខកាត់មួយទឹកកន្លះទើបជាការល្អបើមុខកាត់វាមានទំហំតូចកម្ដៅងាយឈួលពីក្រោមផ្លាស្ទិកធ្វើឲ្យស្លោកឬងាប់កូនដំណាំបន្ទាប់ពីដាំហើយការគ្របចំបើងនិងរបៀបប្រើគប្បីគ្របចំបើងពីលើរងកម្រាស់ពី6សង់ទីម៉ែត្រទៅ10សង់ទីម៉ែត្រអត្ថប្រយោជន៍ការប្រើចំបើងគ្របរងវាផ្ដល់ផលប្រយោជន៍បានច្រើននៅរដូវប្រាំងដូចជារក្សាសំណើមដីបានយូរកាត់បន្ថយការហូរច្រោះដីនិងជួយឲ្យដីធូរបន្ទាប់ពីចំបើងរលួយដីរងមិនហាប់ធ្វើឲ្យឫសដំណាំដុះបានលឿនកាត់បន្ថយការបាត់បង់ជីនិងជួយកាត់បន្ថយការដុះស្មៅការធ្វើរៀនបណ្ដុះកូនឪឡឹកត្រូវសង់រោងនៅកន្លែងណាដែលមានពន្លឺថ្ងៃគ្រប់គ្រាន់និងមិននៅក្បែរដើមឈើដំបូលត្រូវមានពន្លឺថ្ងៃចូលគ្រប់គ្រាន់មកកូនបន្លែផលប្រយោជន៍ពីការធ្វើរៀនបណ្ដុះកូនការពារដំណាំបានពីការឆ្លងជំងឺនិងសត្វល្អិតចង្រៃបញ្ជាកូនបន្លែពីការរលួយនៅរដូវវស្សានិងក្រិននៅរដូវក្តៅកាត់បន្ថយការឆ្លងជំងឺហូរមកដីមកកូនឪឡឹកការបណ្ដុះគ្រាប់យកដីមានជីជាតិ1ភាគលាយជាមួយនឹងលាមកគោស្ងួតឬជីកំប៉ុស្ត2ភាគនិងផេះអង្កាមពី2ទៅ3ភាគអាស្រ័យទៅតាមប្រភេទដីយកល្បាយដែលបានលាយច្របល់ហើយទៅលីងឬចំហុយរហូតក្តៅសក់តែត្រូវឲ្យដីនោះនៅសាមតិចទើបមិនខូចគុណភាពដីផលប្រយោជន៍នៃការរៀបចំដីសម្រាប់បណ្ដុះកូនគ្រាប់ងាយដុះឬដុះលូតលាស់ល្អកូនបន្លែមានជីគ្រប់គ្រាន់សម្រាប់ចិញ្ចឹមដើមសម្រាប់មេរោគសម្រាប់គ្រាប់ស្មៅចង្រៃសម្រាប់សត្វល្អិតចង្រៃយកដីដែលបានលីងឬចំហុយហើយដាក់ចូលក្នុងកន្ទោងឬថាសបណ្ដុះកូនតែជៀសវាងសង្កត់ដីនោះបន្ទាប់មកស្រោចទឹកឲ្យជោគដីបណ្ដុះទើបយកទៅដាក់នៅក្នុងរោងបណ្ដុះដាក់គ្រាប់ឪឡឹកមួយគ្រាប់ក្នុងមួយប្រឡោះថាសបណ្ដុះឬកន្ទោងរួចយកដីរោយលុបពីលើគ្រាប់មិនគួរកប់គ្រាប់ជ្រៅនោះទេវាអាចបណ្ដាលឲ្យគ្រាប់រលួយឬដុះយឺតរបៀបថែទាំកូនឪឡឹក
ស្រោចទឹកកូនឪឡឹកឲ្យបានជោគនៅពេលព្រឹកនិងថ្ងៃមិនគួរស្រោចទឹកនៅពេលល្ងាចវានឹងធ្វើឲ្យដីសើមនៅពេលយប់បណ្ដាលឲ្យគ្រាប់សើមជ្រុលឬកូនឪឡឹកសើមពេកការដាំឪឡឹកកូនឪឡឹកបាន7ថ្ងៃយើងអាចយកកូននេះទៅដាំបានបើយើងដាំកូនឪឡឹកដែលមានអាយុចាស់ជាងនេះយើងនឹងខាតផលប្រយោជន៍ដូចជាកូនឪឡឹកខ្សោយដើមឪឡឹកដុះលូតលាស់យឺតនិងកាត់បន្ថយទិន្នផលរបៀបដកកូនឪឡឹកចេញពីថាសបណ្ដុះយកម្រាមដៃទៅច្របាច់បាតថាសឬរុញដីក្នុងរុននៅបាតថាសទៅលើដៃម្ខាងទៀតទាញគល់កូនឪឡឹកឡើងរបៀបដាំកូនឪឡឹកជាការល្អត្រូវដាំកូនឪឡឹកត្រឹមដីកំណើតទើបកូនដុះលូតលាស់បានល្អបើយើងកប់វាក្នុងរណ្ដៅលិចបាត់ដីកំណើតនោះកូនឪឡឹកលូតលាស់យឺតបន្ទាប់ពីដាំហើយការថែទាំការប្រើប្រាស់ជីពូជឪឡឹកបង្កាត់ត្រូវដាក់ជីបំពន់ឲ្យបានទៀងទាត់ទើបវាអាចផ្ដល់ផ្កាផ្លែបានច្រើនជាការប្រសើរគួរដាក់ជីបំពន់រៀងរាល់7ទៅ15ថ្ងៃម្ដងបន្ទាប់ពីដាំកូនឪឡឹកហើយតែវាអាស្រ័យទៅតាមរដូវកាលដាំដុះប្រភេទដីនិងស្ថានភាពលូតលាស់របស់ឪឡឹកផងដែរបរិមាណនិងពេលដាក់ជីលើដំណាំឪឡឹកប្រការជៀសវាងនៅពេលដាក់ជីគ្រប់ប្រភេទជីគីមីទាំងអស់មិនត្រូវយកជីដាក់នៅក្បែរគល់ឪឡឹកទេព្រោះថាជីទាំងនោះនឹងបង្កឲ្យឈួលក្តៅធ្វើឲ្យវាងាប់បានយ៉ាងលឿនមិនត្រូវយកជីដាក់នៅលើដីចោលទេការដាក់ជីបែបនេះមានការខាតថវិកាជាច្រើនព្រោះថាដំណាំពុំអាចស្រូបយកជីនោះបានដោយសារជីទាំងនោះបានបាត់បង់ដោយសារកម្ដៅថ្ងៃនិងខ្យល់ហួតអស់របៀបដាក់ជីក្នុងរងគ្របផ្លាស្ទិកនិងចំបើងយើងត្រូវយកឈើមកបុកជារណ្ដៅពីលើរងនៅសងខាងរណ្ដៅឪឡឹកសម្រាប់ដាក់ជីជម្រៅរណ្ដៅដាក់ជីត្រូវតែរាក់ល្មមទើបឫសដំណាំចាប់យកជីនោះបានជំរាបសួរខ្ញុំបាទឈ្មោះក្រឹងសុខាជាកសិករនៅភូមិព្រៃកែងខុំព្រៃលៀនស្រុកគិនរខេត្តព្រៃវែងបាទបន្ទាប់ពីខ្ញុំបានចូលរៀនវគ្គដុកដាលរបស់ក្នុងរោងប៉ាឌីមកខ្ញុំបានដាំម្លឹករៀនដាំម្លឹកជាមួយលោកគ្រូហើយបានអនុវត្តជាក់ស្ដែងខ្លួនឯងនេះខ្ញុំធ្វើដីដាំម្លឹកនេះចំនួនហិកតា 80 អាក្រោយពីបានខ្ញុំរៀនវគ្គដុកដាលជាមួយលោកគ្រូមកលោកគ្រូរៀនឲ្យទី1ជួររស់ដីថាដីទុករយៈពេល1អាទិត្យទៅ10ថ្ងៃបានយើងលើករងរួចយើងដាក់ជីអាចគោទ្រាប់បាតលាយជាមួយនឹងជីគីមីបាទបន្ទាប់មកយើងបានដាក់ជីរួចហើយយើងបានតាមគ្រាប់ហ្នឹងដោយយើងបានសិក្សាជាមួយលោកគ្រូគាត់ឲ្យតាមគ្រាប់ហ្នឹងជាមួយទឹកក្តៅដោយទឹកក្តៅនឹង1ទឹកត្រជាក់2កែវហើយបានយើងនិយាយមកលូកដៃបានយើងដាក់តាមប្រហែលជា20នាទីឬក៏30នាទីយើងស្រង់មកដាក់តាមត្រជាក់ទុកមួយយប់យើងស្រង់មកអាប់មួយយប់បានយើងយកមកដាំទី1ដាំហ្នឹងគាត់តាមលោកគ្រូគាត់ឲ្យដាំមិនឲ្យជ្រៅពេកទេដាំក្នុងរណ្ដៅដាក់បែបនិយាយថា1ហ៊ុន2ហ៊ុនបានហើយដើម្បីកុំឲ្យគ្រាប់ហ្នឹងវាកប់ជ្រៅតែគ្រាប់កប់ជ្រៅធ្វើឲ្យឪឡឹកយើងក្រដុះអញ្ចឹងយើងដាក់រយៈហ្នឹងដុះលឿនមែនតែ3ថ្ងៃដុះហុសមក3ថ្ងៃ4ថ្ងៃដុះមកអញ្ចឹងហើយមកបានយើងរៀនពីការមើលសត្វល្អិតតបពីឪឡឹកយើងដុះមកស្លឹកពិតរបស់វាចេញស្លឹក4 10ស្លឹកមកផ្នែកមកយើងមើលឃើញសត្វល្អិតមានមែនមានសត្វទ្រីបជញ្ជក់ស្លឹកវាអញ្ចឹងយើងវិធីសាស្ត្រយើងដោយសារយើងមិនបានសំធម្មជាតិទេដោយយើងមិនបានសំយើងបាញ់តាលោកគ្រូប្រាប់ឲ្យដាក់ថ្នាំអូស៊ីនមកកញ្ចប់បាញ់ក្រោមមកព្រោះសត្វទ្រីបហ្នឹងវានៅលើទេសិស្សទាំងអស់ពិនិត្យមើលទៅសត្វទ្រីបវានៅតែក្រោមអញ្ចឹងយើងវិធីសាស្ត្រយើងបាញ់ថ្នាំពីក្រោមដើម្បីឲ្យប៉ះសត្វហ្នឹងបាញ់ទៅបាត់បាញ់ទៅម្ដងបាត់ហើយបន្ទាប់មកយើងមើលទៀតមើលតកៅអីយ៉ាងស៊ីបើសិនជាមានតកៅលក្ខណៈបត់តិចយើងអាចវាចាប់បានប៉ុន្តែដល់ពេលយើងតាមច្រើនអញ្ចឹងយើងបាញ់ថ្នាំការពារវាកុំឲ្យស៊ីបន្ទាប់មកគាត់ឲ្យយល់មកលឹកយើងបើសិនជាខែនេះវាអាចក្តៅអញ្ចឹងគាត់បាច់ទឹកបើសិនជាលឹកយើងនៅតូចបាច់ព្រឹកងាយបានការពារវាលូតឲ្យលឿនណាបន្ទាប់មកបានរយៈពេល10ថ្ងៃយើងបាញ់ស្រោចជីសនឹង2ស្លាបព្រាធុងយើង16លីត្របាញ់ដើម្បីបំពន់លើទី1បងបំពន់លើទី1ដើម្បីឲ្យលឹកយើងវាសុះលឿនបន្ទាប់មកយើងបាញ់ទឹកលាងវាបាញ់ទឹកស្អាតតែមិនទឹកជីទេយើងដាក់2ស្លាបព្រាហ្នឹងក្នុងមួយធុងកោលាយបាញ់វាហើយយើងបាញ់ទឹកធម្មតាស្រាប់លាងវាភាសាទៀតអាហ្នឹងយើងហើយយើងលឿនមកដុសពុលមកទៅមកបំពន់លើទី2យើងធ្វើជើងបំពន់លើទី2ដោយយើងប្រើជីជីអាសូតហើយនឹងដីអាប៉េហើយនឹងកាលី3មុខលាយគ្នាស្មើគ្នាហើយដាក់ធ្វើស្មៅឲ្យស្អាតគល់វាធ្វើស្មៅឲ្យស្អាតហើយយើងកាច់ឲ្យចេញហើយយើងលុបជីរយៈពេលថា7 8ថ្ងៃឡើងយើងចាប់ដើមល្អមកបាទការស្រោចទឹកជាការល្អត្រូវស្រោចទឹកដំណាំនៅពេលព្រឹកដោយបញ្ចូលទឹកនៅតាមចន្លោះរងបើស្រោចទឹកពេលថ្ងៃត្រង់និងពេលល្ងាចអាចធ្វើឲ្យឪឡឹកមានបញ្ហាដូចជារលួយឬរលាកដើមត្រូវស្រោចទឹកឲ្យបានទៀងទាត់មិនត្រូវឲ្យដីស្ងួតជាពិសេសបន្ទាប់ពីដាំកូនហើយពីព្រោះកូនឪឡឹកត្រូវការទឹកជីសម្រាប់ដុះលូតលាស់ឬដើមស្លឹកផ្កានិងផ្លែជាដើមបើពិនិត្យឃើញនៅក្បែរគល់ឪឡឹកស្ងួតត្រូវស្រោចទឹកបន្ថែមបើដីនៅក្បែរគល់ឪឡឹកសើមខ្លាំងយកដីមកច្របាច់មានហៀទឹកតាមរាមដៃមិនត្រូវដាក់ទឹកបន្ថែមទេបើទឹកច្រើនពេកវាអាចបណ្ដាលឲ្យរលួយឬងាប់ដើមបានការជំរះស្មៅចង្រៃត្រូវជំរះស្មៅក្នុងចម្ការឪឡឹកឲ្យបានស្អាតទោះបីជារងគ្របចំបើងឬផ្លាស្ទិកគ្របដីក៏ដោយស្មៅនៅតាមចន្លោះរងត្រូវដកចេញ
ពីព្រោះវាជាជំរកសត្វល្អិតចង្រៃបំផ្លាញឪឡឹកហើយក៏ជាភ្នាក់ងារចម្លងជំងឺដល់ឪឡឹកផងដែរការតាក់តែងខ្នែងឬការកាត់ខ្នែងការកាត់ខ្នែងឪឡឹកត្រូវធ្វើនៅពេលវាមានស្លឹកទី5នៅពេលនោះយើងត្រូវកាត់ត្រួយនៅស្លឹកទី6ហើយវានឹងបែកចេញខ្នែងពីថ្នាំដែលបានកាត់នោះក្នុងចំណោមត្រួយខ្នែងដែលអាចយើងត្រូវទុកតែត្រួយចំនួន2ទៅ3បើសិនជាមានផ្កានៅចន្លោះស្លឹកចេញពីដើមមេទៅចំនួន12សន្លឹកត្រូវបេះផ្កាញីចោលទាំងអស់រក្សាផ្កានិងក្តាប់នៅចន្លោះពីស្លឹកក្នុងឆ្នាំងទី13ឡើងទៅប៉ុណ្ណោះក្នុងថ្ងៃនីមួយៗទុកតែក្តាប់មួយណាដែលឆ្លោះជាងគេឲ្យទៅជាផ្លែធំដើមមេកាត់ត្រួយនៅស្លឹកឆ្នាំងទី5ទីតាំងថែទាំបើសិនជាយើងទុកផ្លែវាច្រើនផ្លែវាទៅធំទេបើសិនជាយើងទុកផ្លែវាត្រឹមមួយដើមផ្លែ1ឬ2អាចធំអញ្ចឹងបើសិនជាផ្លែណាដែលវាក្នុងមួយដើមវាមានដល់4ផ្លែយើងក្តិចវាចោលទុកតែ2ឬ1បានហើយដើម្បីឲ្យឥឡូវយើងវាស្រូបជីជាតិបានចំបានធំធាត់បានល្អពីទៀតទៅនឹងលក្ខណៈគាត់ដាំពីបរមដើមមកដាំទុកច្រើនដូចថាទុកក្នុងមួយគុំ5 6ដើមអញ្ចឹងវាធ្វើឥឡូវគាត់មិនសូវធំទេដោយសារវាច្រើនដើមពេកអញ្ចឹងខាងគ្រូមកបរៀនខាងគម្រោងផាឌីមកបរៀននេះគាត់ឲ្យបើសិនជាឥឡូវយើងដកច្រើនគុំវាមានមួយគុំដល់មួយដើមមានដល់5 6ដើមដកចេញទុកតែ2ឬ3ដើមបានហើយបាទហ្នឹងឥឡូវយើងអាចធំហើយព្រោះអីសារជាតិដែលយើងដាក់ឲ្យវាហ្នឹងវាគ្រប់គ្រាន់បើសិនជាទុកលើសវាអត់ធំទេការប្រមូលផលឪឡឹកអាចប្រមូលផលបានបន្ទាប់ពីដាំកូនបានរយៈពេលពី50ទៅ60ថ្ងៃវាអាស្រ័យទៅតាមប្រភេទពូជត្រូវបេះផ្លែឪឡឹកឲ្យមានទងជាប់ផ្លែដើម្បីរក្សាគុណភាពផ្លែត្រូវប្រើកាំបិតសម្រាប់កាត់ទងឪឡឹកមិនត្រូវទាញកន្ត្រាក់ផ្លែផ្ដាច់ចេញពីដើមឡើយ